នៅព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាផ្ញាសារសម្ដែងពិសេសជូនជន់ជន់រួមចិត្តពបពន់ស្ថានភាពនិស្សិតខ្មែរចំនួន452នាក់កំពុងមានវត្តមាននៅប្រទេសអ៊ីស្រាអែលសម្តេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាសុខសវត្ថិភាពរបស់បងប្អូននិស្សិតខ្មែរនៅអ៊ីស្រាអែលគឺជាអត្ថិភាពខ្ពស់បំផុតរបស់រាជរដ្ឋាភិបាលសម្តេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាបច្ចុប្បន្ននេះមាននិស្សិតខ្មែរដែលមានវត្តមាននៅក្នុងប្រទេស អ៊ីស្រាអែលចំនួន452អ្នកហើយមកទល់នឹងពេលនេះប្អូនប្អូនមានសវត្ថិភាពទាំងអស់ដែលមានការការពារយ៉ាងតឹងរឹងពីសំណាក់អាញាធរពពាន់និងកងកម្លាំងរបស់អ៊ីស្រាអែលនៅក្នុងតំបន់ដែលពួកគាត់រស់នៅក៏ដូចជាពីសំណាក់កាសស្ថានដែលពួកគាត់កំពុងស្នាក់នៅនិងហាត់ការក្រមការងាររបស់រដ្ឋាភិបាលកម្ពុជាដែលមានក្រសួងកាបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិក្រសួងកសិកម្មក្រសួងអប់រំយុវជននិងកីឡាអាកេនីយកថានចារកម្មក្រសួងកាពារចិត្តប្រំតាំងស្ថា បានប៉ះពាល់មួយចំនួនទៀតបានតាមដានយ៉ាងជិតជិតទៅដាក់នៅរ ᱣ កាវិវត្តនៃសភាពការនៅក្នុងប្រទេសអ៊ីស្រាអែលក៏ដូចជាតែកតំផ្ទាល់ជាមួយនឹងបងប្អូនนิសិទ្ធជប់ជាប្រចាំដើម្បីកដាប់បាននៅសកទុកជាពិសេសគឺសុវត្ថិភាពរបស់បងប្អូនតាំងយប់តាំងថ្ងៃចាប់តាំងពីស្ថានភាពបានផ្ទុះឡើងកាលពីថ្ងៃទី7ខែតុលាគឺមួយសប្តាហ៍មុននេះសម្ដេចថាប្ដីមិនមានប្រសាសន៍បន្ថែមថាដោយសារតែស្ថានភាពវិវត្តប្រែប្រួលនៅក្នុងប្រទេសអ៊ីស្រាអែលជាពិសេសគឺនៅតំបន់កាសានៅមិនទាន់មានភាពច្បាស់ នៅឡើយនឹងដើម្បីเตรียมជាយថាហេតសម្តេចបានប្រកោភារកិច្ចឲ្យក្រុមកាងាររបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីរៀបចំនៅទីសវត្ថភាពបੰដាអសានមួយស្ថិតនៅភ្នាក់ខាងត្បូងនៃប្រទេសអ៊ីស្រាអែលជាប់ព្រំប្រទល់ជាមួយនឹងប្រទេសអេស៊ីបនិងប្រទេសចាដិនដែលមានចម្ងាយចិត300គីឡូម៉ែត្រពីតំបន់កាសាចំពោះបងប្អូននិស្សិតដែលមានបំណងចាក់ចែងពីតំបន់ដែលខ្លួនកំពុងស្នាក់នៅនិងហាត់ការមួយរយៈទៅកាន់ទីតាំងសវត្ថភាពនោះគឺរាជរដ្ឋាភិបាលបានเตรียมមធ្យោបាយដឹកជញ្ជូនក៏ដោយជាទទួលខុសត្រូវ លើកកស្ណ័នៅនិងហុបចុករបស់បងប្អូននិស្សិតទាំងអស់នៅទីនោះក្រមការងាររបស់រដ្ឋាភិបាលបានជួនដំណឹងទៅឲ្យបងប្អូននិស្សិតទាំងអស់ដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសអ៊ីស្រាអែលចំពោះបងប្អូននិស្សិតដែលមានបំណងចង់ធ្វើការផ្លាប់ដូរទៅកាន់ទីកន្លែងទៅកាន់កាន់លទ្ធភាពសวัสดิភាពបណ្ដោះអាសន្ននោះគឺសូមឲ្យពួកគាត់ចុះឈ្មោះតាមប្រព័ន្ធអនឡាញនិងបញ្ជាក់អំពីការស្ម័គ្រចិត្តរបស់ពួកគាត់ជាលទ្ធផលក្ត្រឹមម៉ោង10ព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2023មកនៅប្រទេសកម្ពុជាដែលត្រូវជាមុំ ពីប្រឹកនៅប្រទេសអ៊ីស្រាអែលមានបងប្អូននិស្សិតចំនួន422អ្នកបានចុះឈ្មោះតាមប្រព័ន្ធអនឡាញដែលបងប្អូនទាំង422អ្នកនោះបានសម្រាប់ចិត្តបន្តស្នាក់នៅក្នុងតំបន់ដែលខ្លួនកំពុងរស់នៅនិងធ្វើការជីវធម្មតានិងគិតថាមិនទាន់មានការចាំបាច់សម្រាប់ពួកគេក្នុងការបដូរទីតាំងទៅកាន់ទីកន្លែងសวัสดิភាពដែលរាជរដ្ឋាភិបាលរៀបចំជូននោះទេក្រុមការងាររបស់រាជរដ្ឋាភិបាលនៅនៅបន្តតាមດ້ານសភាពការវិវត្តនៅក្នុងប្រទេសអ៊ីស្រាអែលក៏ដូចជាតាកតងផ្ទាល់ជាមួយនឹង បងប្អូននិស្សិតจบជាប្រចាំហើយនឹងត្រៀមលក្ខណៈដើម្បីជួយដល់បងប្អូនដើម្បីធានាសុខសวัสดิភាពរបស់បងប្អូនទាំងអស់គ្នារួមទាំងការចល័តចេញពីតំបន់មានហានិភ័យទៅកាន់តំបន់សុវត្ថិភាពតាមការចម្រេចសម្តេចធិបតីសមអំពើវនេសាជាថ្មីចំពោះប្រជាពលរដ្ឋខ្មែរទាំងអស់នៅក្នុងប្រទេសអ៊ីស្រាអែលជាពិសេសគឺបងប្អូននិស្សិតសូមគោរពឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំរបស់អញ្ញាធម្មសមាគមសន្តិកម្មនៅក្នុងកន្លែងដើម្បីធានាសុវត្ថិភាពផ្ទាល់ខ្លួនរបស់បងប្អូនសូមបងប្អូនមានលំនឹងក្នុងចិត្តថា រាជរដ្ឋាភិបាលកម្ពុជាមិនទុកបងប្អូនចោលនោះទេតែផ្ទុយទៅវិញរាជរដ្ឋាភិបាលបានខិតខំយកចិត្តទុកដាក់ជොបជាប្រចាំចំពោះសុខទុក្ខរបស់បងប្អូនដោយចាត់វិធានការចាំបាច់ទៅតាមអវ័យដែលយើងអាចធ្វើបាននិងដោយសហការយ៉ាងល្អជាមួយនឹងអាញាធិបតីអ៊ីស្រាអែលជាចុងក្រោយនៅក្នុងឱកាសប៊ុនជុំប៊ុនប្រពៃនេះសូមជូនពរដល់បងប្អូនជនរួមជាទាំងអស់ជាពិសេសគឺបងប្អូននិស្សិតដែលមានវត្តមាននៅក្នុងប្រទេសអ៊ីស្រាអែលនិងក្រុមគ្រួសារសូមប្រកបទៅដោយសេចក្តីសុខសវត្ថិភាពនិងទទួលបាន ទូកចៃនៅក្នុងក្របភារកិច្ចទាំងអស់កម្មវិធីនេះឧបត្ថម្ភដោយ e-sicom